ឬសួរលោកលោកស្រីគ្រូអ្នកជំនឆៃកំសាន្តវីដេអូមួយមានចំណងជើងសិរីណោមអំពីកិច្ចសិក្សាម្ពបបន្ថែមសម្រាប់គ្រូបានបញ្ចូលឲ្យទៅទាំងគឺជារងវិដំឡៃវិជ្ជ័យបញ្ហានិងអំពីរបៀបលោកគ្រូអ្នកគ្រូអាយុតាបង្ហាញពីកម្មវិធីសិក្សារបស់សិស្សដាក់វិបត្តិ COVID-19 ក្នុងវីដេអូនេះវិញលោកគ្រូអ្នកគ្រូនិងរៀនអំពីរបៀបដាក់បន្ទប់រងវិដំឡៃវិជ្ជ័យបញ្ហាសិក្សាឲ្យអំពីរបៀបសម្េចចិត្ត លើកិច្ចការបង្រៀនបំពស់បន្ថែមនេះក្នុងវិទ្យាតម្លៃវិនិច្ឆ័យបញ្ហាមួយនេះយើងក្របអំដប់លើក្រុមសានៅឆ្នាំសិក្សាឆមាទី2កាលពីឆ្នាំមុនហើយវាជួលគ្រុនគ្រូយល់ដឹងពីកវត្តសោះទាំងអស់សាច់ចិត្រានអាចជួបបញ្ហានៅពេលពួកគេបំពេញសំណួរនៃរងវិទ្យាតម្លៃវិនិច្ឆ័យបញ្ហានេះចូលប្រាប់ពួកគេថាតែនេះគឺគ្រាន់តែចង់ដឹងអំពីកម្រិតយល់ដឹងរបស់ពួកគេតែប៉ុណ្ណោះ ដែលក្នុងរវិទិតម្លាយវិជាបញ្ហានេះគឺមានតារាងដាក់បន្ទប់ចាប់ពី A B C ដល so type... ់ D អញ្ចឹង A មានន័យថាល្អអនណា B មានថាគ្រប់គ្រាន់ហើយកូនសិស្សមិនត្រូវការបំពេញបន្ថែមទៀតទេ C មានន័យថាសត្រូវការបំពេញបន្ថែមទៀតចំណែក D មានថាសត្រូវការរីមីរៀននោះឡើងវិញប្រព័ន្ធដាក់បន្ទប់ ABC នឹងដល់ D ដូចគ្នាលេខគ្រប់មុខវិជានិងក៏កំណត់ឋានៈក្រន្តែគេត្រូវប្រាជ្ញចំណាត់ឋានៈដឹកបន្ទប់ផ្សេងផ្សេងគ្នាបណ្ណោះជំនាញចការមុខវិជាវេជ្ជគឺមានចំណាត់ឋានៈដូចគ្នាប៉ុន្តែមុខវិជ្ជាវិសាខ្មែរវិញគឺប្រាប់ផ្សេងពីនេះវីដេអូនេះនឹងបង្ហាញអំពីឧទាហរណ៍ផ្សេងគ្នាដែលបង្ហាញអំពីរវិយតម្លៃវិនិច្ឆ័យបញ្ហារបស់សិស្សគឺមានមុខវិជាវិសាខ្មែរឋានៈទី2និងមុខវិជាវេជ្ជឋានៈទី3 តានពិនីសូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាក្លែកមកទី hall ទី1ហើយនេះខ្ញុំទៅបង្ហាញពីការដាក់បន្ទប់នៃការវិដំណ្លាមេឆៃភាសាខ្មែរឋានៈទី2ស្រីកាសាសផ្នែកទី1ចា៎អញ្ចឹងនៅខាងផ្នែកទី1នេះគឺយើងឃើញនៅខាងលើគឺមានឈ្មោះអញ្ចឹងលោកគ្រូអ្នកគ្រូត្របងពេញឈ្មោះរបស់សាសការប៉ារិច្ឆាតថ្ងៃប្រឡងចំណែកខាងនេះគឺជាការស្រង់បន្ទប់សរុបទៅតាមប្រាក់នាមមួយមួយក្នុងសំណួរនៅខាងក្រោមគឺយើងមក ជាឆទី1គឺមានលេខរៀងសំនួរជឆទី2គឺមានសំនួរនៅខាងនៅផ្នែកទី3គឺមានតារាងបន្ទុកក្នុងតារាងបន្ទុកគឺមានបន្ទុក A B C ហើយនិង D ប្រសិទ្ធច្រើនជ្រាយត្រូវបានពីពីចម្លើយគាត់បានបន្ទុក D បាន៣ចម្លើយត្រឹមត្រូវ C 5ទៅ4ចម្លើយត្រឹមត្រូវ B មកគាត់បាន6សំនួរដែលត្រឹម6ចំណុចដែលត្រឹមត្រូវគឺអេចានៅពេលនេះខ្ញុំសូមបង្ហាញពីរបៀបកែនៅចំណាយរបស់សិស្សជើងទី1អសសជាទីហត់ស្រាប់យចាມັນត្រឹមត្រូវទេលោកគ្រូលោកគ្រូលោកគ្រូអាចដាក់សញ្ញាខ្វែងធម៉ាມັນត្រឹមត្រូវទេបជើងបចាត្រឹមត្រូវយើងថេក រចឹងរចាត្រាំត្រូវច្រៅបើនឹងថោມັນត្រាំត្រូវទេបន្ទាប់ពីលោកគ្រូអ្នកគ្រូបានកែលើសំណុំទី1របស់សិស្សរួចចឹងយើងក្រឡេកមើលចំណុចឯត្រាំត្រូវគឺគាត់បានចម្លាយពីដានត្រូវ1 2ចឹងពីបន្ទប់ជាយើងមកដាក់នៅក្នុងតារាងបន្ទប់នៅខាងស្ដាំដៃគឺគេឃើញថាគាត់បានបន្ទប់ D ឬក៏ចំណោពីសោដល់ពីបន្ទប់គឺជាបន្ទប់ D គឺយើងបានកែនៅសំណុំទី1រួច ចុះព្រះសម្ដេចគ្រូតើបន្តជាមួយខ្ញុំនៅដំណោះទី2បន្តទៀតចា៎បងនិកនិកគ្រូលោកគ្រូបានកែនៅសំលទី1រួចរលហើយឥឡូវយើងចូលសំលទី2គឺសរសេរសក្តពេញតួដូចយើងឃើញថាអង្គត្រឹមត្រូវมันត្រឹមត្រូវទេត្រឹមត្រូវ ពេលនេះយើងរាប់នៅចំណុចដែលគាត់ធ្វើបានត្រឹមត្រូវចឹងនៅខាងស្ដាំដៃគឺមានតารางមធុខតដដែលចឹងគាត់បាន1 2 3 4 5 6បន្ទុកចឹងក្នុងតារងរបស់យើងទីយើងឃើញថាពី7ដល់16បន្ទុកគាត់បានបន្ទុក B ចា៎សំណួរទី3គឺកសែសាក់បន្ទੂទៅតាមរូបភាពចាឬតាមត្រូវ អូតត្រឹមត្រូវសេត្រឹមត្រូវអសតត្រឹមត្រូវអាកាសមិនត្រឹមត្រូវទេចាមិនត្រឹមត្រូវទេអញ្ចឹងយើងរាប់បន្ទប់នៃត្រឹមត្រូវដដែល1 2 3 4អញ្ចឹងបើបន្ទប់យើងក្នុងតារាងមន្តរបស់យើងពី4ដល់3គឺកន្លែងបន្ទប់ចាបន្ទប់ C លេខសំណុំទី4គឺគូររង្វង់នៃត្រឹមត្រូវដែលប៉ះរូបភាព ចាសមួយត្រឹមត្រូវចាសនេះកក់សអມັນត្រឹមត្រូវទេគូជុលចេះបែបនេះក៏ມັນត្រឹមត្រូវដែរទី2ចាសត្រឹមត្រូវនៅពេលនេះគ្រូនឹងគ្រូត្រូវរកចម្លើយដែលត្រឹមត្រូវម្ដងទៀត1 2ចុះកំបំពីបន្ទប់គឺក្នុងខាងស្ដាំបដៃរបស់យើងគឺត្រង់បន្ទប់2បន្ទប់គឺ C ម្ដងទៀតយើងទៅកែសំណួរទី5 ចាស០ខាងក្រៅឲ្យបានត្រឹមត្រូវតាំងរូបភាព1 1ចាក្តានត្រឹមត្រូវព្រៀបមិនត្រឹមត្រូវទេក្រសាត្រឹមត្រូវឆ្នាំងមិនត្រឹមត្រូវទេនៅពេលនេះយើងគិតថាកូនសិស្សគាត់ត្រូវបានចម្លើយ2ដែលត្រឹមត្រូវអញ្ចឹងពីបន្ទប់គាត់ក្បាក់បន្ទប់ C ចានេះខ្ញុំសុកបញ្ចប់នៅកាកែចម្លើយរបស់សិស្សផ្នែកទី1ហើយយើងចូល តកែចំណាយរបស់សិស្សឬផ្នែកទី2ដែលវាដូចស្រីវាដែលវាដូចគ្នាបិាត់តទៅនឹងរបៀបកាយដាក់បន្ទុកនៅផ្នែកទី1នៅខាងលើមានឈ្មោះរបស់សិស្សកាប់ចែកប្រឡងតាមមុខទឹកសិស្សអញ្ចឹងសិស្សលោកគ្រូអ្នកគ្រូគឺធ្វើកាយបញ្ញាសាដោយផ្នែកទី1អញ្ចឹងចានៅពេលនេះយើងបានកែផ្នែកទី1និងផ្នែកទី2លើស្រីកាសើរិលរលហើយ អ្វីដែលលោកគ្រូអ្នកគ្រូធ្វើបន្ទាប់គឺស្រង់បន្ទប់ទៅតាមផ្នែកទី1មកដាក់នៅខាងតែខាងលើនេះចឹងដូចនេះសំណួរផ្នែកទី1សំណួរលេខរៀងទី1គនសិស្សបងបន្ទប់ D ចឹងអ្នកគ្រូអ្នកគ្រូត្រូវយកពាបន្ទប់នេះមកដាក់ໃສត្រង់នេះចំណេញថាផ្នែកទី1សំណួរទី1គនសិស្សទទួលបងបន្ទប់ D ហើយយើងចូលទៅស្រង់បន្ទប់នៅផ្នែកទី2សំណួរទី2 ច ja, ាសំណ so, ួរទី2គឺគាត់បំទុប B ចឹងសុំលោកគ្រូយកវាមកដាក់ B នៅត្រង់នេះសំណួរលេខទី3គាត់បំទុប C សំណួរទី4គាត់បំទុប C ហើយសំណួរទី5គាត់បំទុប C ចឹងសុំលោកគ្រូខ្ញុំបិញនៅត្រង់នេះ ចឹងសរុបមកយើងអាចឃើញថាគាត់បាន D មួយដង B មួយដង C ចំនួន3ដងចឹងសរុបមកគាត់បានបន្ទូក C ជាចំនួននៃច្រើនជាងគេនៅផ្នែកទី2ក៏ដូចគ្នាដែរនៅពេលដែលលោកគ្រូអ្នកគ្រូបានកែនៅផ្នែកទី2រួចរាល់ហើយគឺស្លង់បន្ទូកតាមចំណិតលេខសំណួរ1 1រួចដាក់បន្ទូកតាមនឹងខ្ញុំបានធ្វើនៅផ្នែកទី1ស្រាប់ នៅវីដេអូបន្ទាប់ទៀតលោកគ្រូអ្នកគ្រូនៅនរណអំពីវិភាកលទ្ធផលនឹងវិដំឡៃវិល័យឆ័យបញ្ហានឹងគ្រឹះអំពីរបៀបប្របប្រដផលទាំងនោះដើម្បីជាជំនួយក្នុងការធ្វើការស្ម័គ្រចិត្តលើការបង្រៀនបំពំបំន្ថែមនេះសូមអរគុណឥឡូវនេះលោកគ្រូអ្នកគ្រូបានត្រៀមខ្លួនរួចរាល់ដើម្បីទស្សនាវីដេអូបន្ទាប់ហើយចុងក្រោយគឺមានកញ្ចប់អិកសារសម្ព័ន្ធបំន្ថែមឲ្យវិភាកលើការដាក់បន្ទុកក្នុងវិដំឡៃវិល័យឆ័យបញ្ហាដើម្បីអាចឲ្យលោកគ្រូអ្នកគ្រូស្ម័គ្រចិត្ត រៀបចំការបង្រៀនពុំបន្ទែមនេះសូមអរគុណ